អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានាងប្រិយមិត្តបងប្អូនទាំងអស់គ្នាជាទីមេត្រីពិតជាស្ដាយណាស់ត្រីនេះធំមួយក្បាលស្លាប់នៅក្នុងតឹងកកសិនអង្គរដោយមានដឹងមូលហេតុខែកសីមរិមកាលពីរសៀលថ្ងៃទី12ខែឧសភាឆ្នាំ2020មានករណីភញាក់ផ្អល់មួយបានកាត់ឡើងនៅត្រង់ជំនន់ក្នុងទឹកកកសិនអង្គរវត្តក្នុងភូមិក្រវ៉ាន់សង្កាត់នគរធំ ក្រុងសៀមរាមដោយគេបានប្រទេសឃើញត្រីដល់ធំមួយក្បាលដែលអ្នកស្រុកស្គាល់ថាគឺជាត្រីណាកបានស្លាប់អណ្ដែតទឹកដោយមិនដឹងមូលហេតុសមាតកិច្ចមូលដ្ឋានបានឲ្យដឹងថាគាត់មិនដឹងថាជាត្រីអ្វីដែរតែអ្នកភូមិថាត្រីណាកក៏ថាតាមទៅសមាតកិច្ចបន្តថាបន្តពីពរណោមគ្នាស្រង់ពីទឹកនាំគ្នាយកទៅកប់នៅក្បែរទីតាំងនោះសមាតកិច្ចបន្ថែមថា ត្រីនេះនោះមានទម្ងន់ប្រមាណជាជាង30គីឡូក្រាមពោរដ្ឋក្លះនិយាយថាត្រីនេះជាត្រីកម្រហើយគេមិនដែលបានឃើញនោះទេវាមិនគួរស្លាប់ដោយមិនដឹងមូលហេតុអ៊ីចឹងនោះទេពោរដ្ឋបន្តថាកន្លែងនោះគេតែងឃើញមានគេលួចឆក់បងសម្ណိုင်းនឹងស្ទូចត្រីពោរដ្ឋថាត្រីនៅក្នុងដំបន់អង្គរធំធំណាស់ហាក់មិនសូវមានអ្នកចាប់អារម្មណ៍ថែរក្សា ជាគឺពិតជាសោកស្ដាយមែនទែនត្រីណៀតដលធុំមួយក្បាលគឺត្រូវបានស្លាប់ដោយមិនដឹងមូលហេតុដែលបងប្អូនប្រជាពលរដ្ឋនៅដំបងនោះក៏បាននិយាយថាក្នុងទឹកស្រះតេសិននៃដំបងអង្គរនោះគឺសម្បូរទៅដោយត្រីធំៗណាស់ហើយមូលហេតុដែលស្លាប់គឺមិនដឹងថាមកពីអ្វីនោះទេតែគេក៏ធ្លាប់បានឃើញមានគេលួចឆក់ឬក៏បងសម្ណាញ់ស្ទួយត្រីនៅក្នុងដំបងនោះ បົດជាមិនគួរធ្វើបែបនេះនោះទេហើយត្រៃនេះវិញគឺមានទំងន់រហូតដល់ជាង30គីឡូក្រាមឯណោះគឺពិតជាធំមែនទេពេលនេះដែរត្រូវបានប្រជាពរ័នយកទៅកប់បាត់ហើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា